សួស្តីមិត្តភក្តិទាំងអស់គ្នាដែលនិយមតាមដាន Channel សេហម៉ូតូបាទឥឡូវនេះនៅពីមុខខ្ញុំនេះគឺHaspana Bitplan 401បាទអូខេនៅខាង showroom ឥឡូវនេះលោកអ្នកអាចមើលទាំងអស់គ្នាតាមពីរូបរាងទាំងមូលបាទរូបរាងនេះលក្ខណៈ design មកគឺ modern cafe resort តែម្ដងដែលវាមកពីខាងអឺរ៉ុបបាទអញ្ចឹងយើងនឹងទៅមើលទាំងអស់គ្នាគឺចង្កៀងផ្នែកខាងមុខចង្កៀងផ្នែកខាងមុខ design ស្អាតមែនទែន LED ក៏ប៉ុន្តែដោយសារតែអធិស្ឋានម៉ូតូនេះគឺថ្មីកេះអត់បានប្រឆេះសម្រាប់ធ្វើ demo សាឲ្យលោកអ្នកបានមើលទេអញ្ចឹងយើងមានតែថតពីខាងក្រៅដើម្បីឲ្យលោកអ្នកបានទស្សនាតែប៉ុណ្្នឹងឯងបាទអធិស្ឋាននេះជាមួយនឹងបូមកាប់ម៉ាក WP វាត្រូវគ្នាជាមួយនឹងម៉ាក់ជាមួយនឹងខាង KTM ដែរតើបាទនៅខាងអឺរ៉ុបជាមួយនឹងប្រាំងនេះដូចគ្នាដែរនេះប្រាំង BP ជាមួយនឹងប្រាំងសុវត្ថិភាព ABS ហើយក្នុងកង់វានេះជាមួយនឹងកាំគឺកាំរាយអត់មានកាំប្រទេសទេបងកង់17បាទនេះអាចមើលជាមួយគ្នាទៅបាទមានធុងទឹកដែលលោកអ្នកអាចធ្វើដំណើរទីជិតទីឆ្ងាយអីអត់បារម្ភរឿងឡើងកម្ដៅទេម៉ាស៊ីន Haspana នេះប្រាប់ពីព័ត៌មានខ្លះខ្លះទម្ងន់ម៉ូតូ355គីឡូបាទនេះផ្នែកខាងលើដៃហើយកុំព្យូទ័រ Digital សេស្រ័យជាងអាចប្រឆេះបានបាទអញ្ចឹងឲ្យដឹងថាតើវាប្រាប់ព័ត៌មាននេះខ្លះជុំវិញនឹងការប្រើប្រាស់ទេបាទសំផ្លូវបាទអូខេនេះលោកអ្នកមើលបន្តទៀតជាមួយនឹងបូមកដាបាទពីភាពរឹងមាំលោកអ្នកអាចជិះធ្វើដំណើរម្នាក់ឯងឬក៏ពីរនាក់អីក៏បានដែរអានេះគឺកំពុងសម្មាបាយម៉ាក់ហាស់បាណាទៅម្ដងអូខេនៅខាងក្រោយដូចនេះដែរមាន ABS ខាងក្រោយអីដែលប្លែកហ្នឹងគឺសញ្ញោឆ្វេងស្ដាំគឺនៅកន្លែងសាច់ទឹកបាទឃើញហ្នឹងគឺ stop ខាងក្រោយ stop ខាងក្រោយបាទហើយនេះកាងម៉ូតូសម្រាប់អស់លោកអ្នកលើកអីចឹងណាតែបើសិនជាអត់ពេញចិត្តទេអាចដកចេញបានព្រោះវាមានខ្ចៅបាទអាចដកបាននេះតាមតិចដើម្បីអំពី model របស់វាជាមួយ LED បាទកែបអូខេអញ្ចឹងលក្ខណៈបច្ចេកទេសម៉ាស៊ីនបែបប្រើប្រភេទអំយ៉ានេះចកលេខគឺ6វគ្គបាទ6លេខហើយលេខកូដ401នេះក៏ប៉ុន្តែជាក់ស្ដែងកម្លាំងម៉ាស៊ីនគឺ373 cc បាទកម្លាំងម៉ាស៊ីន373 cc អូខេអូខេអញ្ចឹងអស់លោកអ្នកដែរចង់បានព័ត៌មានបន្ថែមលោកអាចលេខអាចវៃលេខសេរី model Haspana Pavilion 401លើអ៊ីនធឺណិតដើម្បីអាចស្វែងរកព័ត៌មានបន្ថែមទៀតបើសិនជាយើងណែនាំអត់បានក្បោះក្បាយហ្នឹងហើយហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូមួយនេះយើងនឹងជួបគ្នានៅវីដេអូក្រោយៗទៀត
ចឹងបើសិនជាអស់លោកអ្នកពេញចិត្តនឹងគ្រប់គ្រង channel សេហាមតូសូមជួយ subscribe YouTube channel ផងអូខេអរគុណច្រើនបាទជំរាបលាជួបគ្នាទៅក្រោយទៀតអរគុណបាទ